គណៈកម្មាធិការចិត្តប្រយុទ្ធប្រជាងអំពើជួយដូនមនុស្សសំកល់ឃើញថាភារកិច្ចាននៃការជួយដូនមនុស្សពាកកំណត់ឆ្នាំ2021នេះគឺការនាំឆ្លងដែនដោយខុសច្បាប់ដោយត្រូវเตรียมទីឲ្យមានការតុបស្កាត់និងស្វែងយល់ទាំងអស់គ្នាពីគ្រប់ភក្តីពពន់ថ្លែងក្នុងឱកាសអបអរសាទរទិវាប្រយុទ្ធប្រជាងអំពើជួយដូនមនុស្ស12ធ្នូឆ្នាំ2021 គូបលើកទី15ក្រមប្រធានបណ្ឌតសូមគមយកកូវីដ19ជាឱកាសប្រព្រឹត្តអំពើជួយដូនមនុស្សនៅបរិវេណศูนย์ច្បាប់ព្រះរាជដំណាក់ក្រុងសិមរាបលោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអជនត្រ័យគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួយដូនមនុស្សបានលើកឡើងថាទូទាំងស្ថានភាពនៃការជួយដូនមនុស្សក្នុងឆ្នាំ2021ភាគច្រើនគឺការនាំឆ្លងដែនដោយខុសច្បាប់ក៏ពិតមែន ប៉ុន្តែបើបដោតលើស្ថានភាពដើមគឺការជួញដូរមនុស្សមានការថយចុះគួរឲ្យកត់សម្គាល់លោកជំទាវបន្ទតថារាជរដ្ឋាភិបាលបានប្រងើកកតៃឡៃដោយបានខិតខំអនុវត្តច្បាប់និងដាក់ចេញនូវវិធីនានាកានេះក្នុងកាសទប់ស្កាត់បដល្មើសជួញដូរមនុស្សឲ្យមានប្រសិទ្ធភាពតាមរយៈការអប់រំផ្សព្វផ្សាយប្រជាពលរដ្ឋឲ្យបានយល់ច្បាស់ពីល្បិចឆបោករបស់ជនល្មើសការព្យាយាមសង្គ្រោះជនរងគ្រោះដោយធ្វើការបណ្ដ opal មន្ត្រីជំនុំឲ្យបានយល់ដឹង អំពីការកំណត់អត្តសញ្ញាណជនរងគ្រោះនឹងវិធីនាកាសជាច្រើនទៀតប៉ុន្តែមកដល់ដើមឆ្នាំរដូវមកដល់ពេលក្តាឆ្នាំ2021យើងឃើញថាមានចលនាថ្មីបានលេចថាមានការអូសទាញព្រជាប្រដ្ឋយើងនឹងឲ្យគាត់ប្រឡប់ទៅវិញបាទទោះបីជាគាត់ចូលមកហើយប៉ុន្តែមានអ្នកណំចែងត្រឡប់ទៅវិញអញ្ចឹងស្ថានភាពនៃការជួយដូនមនុស្សក្នុងឆ្នាំ2021ភាគច្រើនគឺការនាំឆ្លងដែនដែលខុសច្បាប់ដែលមានគោលដៅគាត់ដោយជាការនាំនៅអនន្តជនជាឆ្លងដែនអញ្ចឹងវាចូលទៅក្នុងមេត្រាច បាទលីការបទប្រឆាំងអំពើជួយជំនួយមនុស្សចា៎វិធានការរបស់យើងទី1គឺបង្ការទប់ស្កាត់បាទនេះថាធ្វើការអប់រំផ្សព្វផ្សាយថ្ងៃនេះគឺជាខួបខាងឆ្នាំដែលយើងបាននឹងក compung តែបើកយុទ្ធនាការនៅក្នុងការផ្សព្វផ្សាយដើម្បីដាស់ភ្ញើស្មារតីរបស់ប្រជាពលរដ្ឋយើងថាកុំអោយចាញ់បោកកលបិទរបស់មេខ្យល់ហើយយើងក៏ព្រមមានទទួលអ្នកដែលត្រៀមបបិតបាត់ល្មើសហ្នឹងថាកុំយក COVID-19 ហ្នឹងគឺជាឱកាសសម្រាប់ការប្រព្រឹត្តនៅបាត់ល្មើសជួយជំនួយមនុស្សពីព្រោះថារដ្ឋអាជ្ញាវិបាលមិនបានប្រងើយកន្តើយទេ នៅក្នុងការបង្ក្រាបក៏ដូចជាការដាក់ទស្សនទៅដល់ជនល្មើសដែលព្យាយាមប្រព្រឹត្តបទល្មើសជួញទៅមនុស្សនៅក្នុងអំឡុងពេលនេះក៏ដូចជាបន្តទៅមុខទៀតដែរលោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃក៏បានសំណុំពរដល់គ្រប់មន្ត្រីអង្គភាពស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរមូលដ្ឋានបន្តធ្វើការអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងការ ites ច្បាស់អំពីល្បិចឆបោករបស់ជនល្មើសនិងត្រូវព្យាយាមសង្គ្រោះជនរងគ្រោះឲ្យបានទាន់ពេលវេលា នឹងបានធ្វើការអំពីអង្គនីវដល់ប្រជាពលរដ្ឋទាំងអស់គុំសម្រាប់ຈັດដោយប្រធ័យប្រធាននៃគ្រោះថ្នាក់ស្ដីពីអង្គជឿនដុំមនុស្សពិសេសការធ្វើដំណើរទៅក្រៅប្រទេសដោយមិនមានភៀបស្រော့ច្បាប់